ប៉ុន្តែមានសារមួយ មានការខមមិនមួយចូលមកថា បាត់សម្ដេចសខេង ខ្ញុំក៏បានចូលទៅក្នុង ទៅឆ្លើយតបថា សម្ដេចសខេងជាស៊ីវិល គាត់មិនពាក់ឋានន្តរៈ មិនពាក់ស័ក្តិដូចជាទាហាននោះទេ។ ការពិតគឺសម្ដេចក្លាហោមនៅឆ្នាំ 1997 98 ពេលនោះគាត់និយាយថា បើសិនជាខ្ញុំពាក់ស័ក្តិ ខ្ញុំពាក់ស័ក្តិ 5 ទេ អត់ពាក់ស័ក្តិធំជាងនៅ ព្រោះពេលហ្នឹងគឺកំពុងតែអតិផរណាស័ក្តិទេផរណាស័ក្តិ។ អញ្ចឹងស្ថានភាពនេះគឺសូមបញ្ជាក់ថា សូមកុំមកព្យាយាមបបែកផ្ទៃក្នុងគណៈបកប្រជាជន។ ចាំទៅអ្នកឯង ទៅចាំអ្នកឯង កាន់តែបបែកខ្ញុំ អ្នកឯងបែកខ្លួនឯង បែកខ្លួនឯង។ សូមកុំបបែកគណៈបកប្រជាជនឲ្យសោះ។ អ្នកដែលធ្លាប់បបែកបបាក់គណៈបកប្រជាជនតែប្រហែល គឺបែកខ្លួនឯងទាំងអស់ បែកខ្លួនឯងទាំងអស់។ ខ្ញុំហ៊ាននិយាយ ខ្ញុំហ៊ានធ្វើ ខ្ញុំហ៊ានធ្វើ បែកខ្លួនឯងទាំងអស់។ បកប្រមាណហើយដែលចង់បបែកគណៈបកប្រជាជន ប៉ុន្តែទីចុងបំផុតលទ្ធផលគឺបែកខ្លួនឯងទាំងអស់។ ហើយខ្ញុំនឹងបន្តធ្វើនៅកិច្ចការងារនេះ ដោយមិនទុកឲ្យអ្នកឯងរួចខ្លួនទេ មិនទុកឲ្យអ្នករួចខ្លួន។